បងប្អូនណាខ្លះ fan M1 ហើយបងប្អូនណាខ្លះ fan MR តោះតែមើលនៃការលេងរបស់ team ទាំងពីរនឹងតាមមួយណាឈ្នះមួយណាចាញ់អញ្ចឹងណាOK M1 ហ្នឹងនិយាយទៅគីឡូសាហាវសាហាវ M1 ហ្នឹងមិនធម្មតាទេបងប្អូនមើល live ទៅដឹងហើយខ្ញុំបាញ់ចាញ់គាត់ក្នុង live ខ្ញុំអូទៅមកគាត់រួចទេ M1 សាហាវសាហាវហើយនេះគឺ F1 របស់ខ្ញុំហៅថា top 1ណា top 1កន្លែងហ្នឹងធ្វើបានល្អកន្លែងហ្នឹង C4 កន្លែងហ្នឹងម៉ែហើយ M1 ខ្ញុំសាហាវឥឡូវទឹកដៃម៉ងក្បាលម៉ងក្បាលម៉ងឡើងឥឡូវឡើងមែនតើហ្មងទៅប្រហែលអំបានទេ M1 shot ក៏ចេះ4ស្មើក៏ចេះដែរដាច់ដាច់គេហើយចឹងបានថា top 1ណាមិនមែនចិត្តដាក់ទេមើលឃើញទេអាយយម៉ាំងក្បាលម៉ាំងក្បាលហើយចាំមើលអាកន្លែងទៅមើលទៀតទៀតទៀតកូនចៅកូនចៅឲ្យមេ C4 ណាកូនចៅទៀត C4 ឆយនេះអែមឥឡូវចូលដល់វគ្គថ្មីនេះអាទីអាទីខាងដៃ support អាទីខាងកភ្លើងខ្លីគឺអាទីអែមហើយឥឡូវយើងមើលទៅហើយទៅហើយទៅហើយទុកអាទីម្ដងអូដាច់បាត់ហើយ OK ទីឥឡូវចូលដល់វគ្គថ្មីហើយអាកន្លែងនេះណាអាកន្លែងនេះរូបតកអត់ចិត្តមែនណាគាត់បំបែកតកបាញ់ហើយនេះ F1 F1 1 C 1 C 3ឬក៏អត់អូទៅរួចទេគេសាហាវគេសាហាវ OK M1 មិនលំលំទេណា M1 ណាបិទខ្ញុំសូនក្នុង live ម៉ាថ្លែនសាហាវអានេះមិនមែនប៉ះគីឡូគេទេកន្លែងនេះគឺគីឡូលក្ខណៈមិត្តភាពឬមួយក៏គីឡូស្ដើងស្ដើងឯងមកគីឡូក្រាស់ក្រាស់គេខ្ញុំទៅមួយទេម៉ែលឿនខ្ញុំឃើញមានពីរអ្នកដែរ M1 នៅក្នុងហ្នឹងលឿនលឿនមែនតើមកម៉ែទៅហើយតកបោកដូចកម្មតអញ្ចឹងនេះប៉ុន្តែកូនទេខ្ញុំអាចធ្វើបានយ៉ាងណាក៏អាចធ្វើបានគាត់អត់លឿនមែនប៉ុន្តែគាត់ច្បាស់ច្បាស់គាត់អត់មានទៅផាប់ប្រពេញគាត់មួយមួយប៉ុន្តែច្បាស់OK កន្លែងនេះគឺអាទីថលតែម្នាក់ឯងអាទីទៅមួយគេរួចទេនេះអាប៉ែនេះប៉ែតកលឿនខ្ញុំមើលនៅការទី2អាប៉ែនេះលឿនណាអាប៉ែហ្នឹងម៉ែហើយលេងតកស្អាតវាយស្អាតលឿនល្អទៀតខ្ញុំថាអូប្រហែលជាអាប៉ែលេងកុំព្យូទ័រមួយក៏លេង keyboard អីចឹងដល់ពេលសួរទៅម៉ែលេងទូរស័ព្ទចុចដៃចុះម៉ែលេងល្អមើលទេលោកអើយ M1 ល្អល្អមែន team គេល្បីល្បីចឹងឯងហើយគីឡូគេមិនមែនគីឡូលំលំណាគីឡូគេលោកអើយសគីឡូលេងដាក់លុយលេងដាក់ live ចឹងគេល្អល្អខ្ញុំធ្វើមិនបានដូចគេទេយើងអត់ល្បីយោបើសិនជាយើងល្បីយើងមានកូន team ល្អល្អនេះអាកន្លែងនេះកាយស៊ីអឺកន្លែងកាយស៊ីហ្វាំងស៊ីអាហ្នឹងកន្លែងហ្វាំងស៊ីណុករបស់គេហើយកន្លែងបាញ់ណុកមួយហើយលោតកកដើម្បីរត់ទៅដាក់មួយទៀតណែកន្លែងនេះមើលមើលទៅហើយទៅហើយទៅហើយបដចោមួយបដចោមួយរត់ទៅសំដៅនេះនេះនេះអាកូន team ថ្មីនេះល្អមែនតើមើលអាកូន team ថ្មីនេះនេះល្អមែនតើមកបាញ់ដាច់ចុកដាច់ចុកណុកមួយណុកឲ្យដាច់មកឥឡូវលោតទៅហើយលោតទៅគាត់លឿនមែនតើមកនេះនេះទៅចូលថ្មីប៉ុន្តែទឹកដៃទៅបេះមកអាចគាត់បានណែណែណែបងតកចិត្តបាញ់គាត់អត់ត្រូវបើដាច់ខ្ទេច OK អញ្ចឹងទទួលបាន GG ហើយខ្ញុំលេង2កាតកាតទី1បិទគាត់ត្រឹមប៉ុន្មានបងកាតទី1ខ្ញុំបិទគាត់ត្រឹម4ហើយដល់ពេលកាតទី2ខ្ញុំបិទគាត់ត្រឹម5អញ្ចឹង OK អរគុណច្រើន។